វីដេអូនេះជូនទៅដល់បងប្អូនដែលមានបំណងចង់សាងសង់លំនៅឋាននៅពេលខាងមុខបងប្អូនបាទបងប្អូនដែលមានទំហំដីតូចបាទដូចជាទំហំដី520ជាប្រភេទដីឡូឬក៏ជាប្រភេទដីសម្រាប់សង់ផ្ទះល្វែងណាបងប្អូនអរគ្នាប្រសិនបើជាបងប្អូនចង់សាងសង់ឲ្យពេញដីអញ្ចឹងពេលណាដែលបងប្អូនទៅសុំច្បាប់សាងសង់ហ្នឹងគឺបងប្អូនត្រូវបាទសុំការអនុញ្ញាតម្ចាស់ដីដែលជាប់ទៅនឹងរបងយើងអញ្ចឹងបងប្អូន បើមិនអញ្ចឹងទេនៅក្នុងច្បាប់សាងសង់គឺគេតម្រូវឲ្យយើងនឹងដកចេញពីព្រំ1ម៉ែត្របងផ្នែកខាងក្រោយនិងផ្នែកចំហៀងហើយផ្នែកខាងមុខហ្នឹងគឺគេឲ្យយើងដក4ម៉ែត្របងទៅតាមច្បាប់សាងសង់នៃប្រជាណាចក្រកម្ពុជាយើងណាបងប្អូនអរគ្នាអញ្ចឹងបើសិនបើជាបងប្អូនចង់សាងសង់ឲ្យពេញដីយើងតាំងម្ដងតើបងប្អូននឹងសុំការអនុញ្ញាតពីម្ចាស់ដីដែលនៅជាប់ព្រំយើងដើម្បីធ្វើការសាងសង់ឲ្យបានពេញក្បាលដីតែម្ដងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះបាទសូមអរគុណ។